Dương ơi xa mà kia tiếng ông ơi chia tia ơi trao gia chiết na chăm ra na rung na rương ông ơi chia trống nhiên xa quá prong priet ai đai prong na lu ទឹកភ្លៀងដែលមកពីភ្នំគឺមួយជាងគេហើយមានលោកស្រុកវ៉ារិននិងប្រសពប្រាសាទបន្ទាយស្រីនៅក្នុងខេត្តសៀមរាបលោកភូលោកស៊ូភិរិនបានឲ្យដឹងថាទឹកជំនន់ដែលកំពុងបន្តនៅឡើយបណ្ដាលឲ្យប្រជាពលរដ្ឋជាង 660
bàn chỉ nước khuôn chân phí phù mật thán sát cư chi xam sát bà bàn ngốc nhìn sát chú rộng bỏ cả sát thán nơi khăn ông sốc ổng cầu thông trở màn phí quan cơ bà bàn bạc mong tùm lại anh lấy khát ra về hiệu vinh tức chừng ngươi cầm phung tà lực cổng trái nguyên chế khăn ông tư lưng khát nhìn sốc chế sáng bằng đá lối lấy sài nơi trầm ca trở màn trầm phí quan hạch ta cầm phung lít lùng nơi khăn ông lúc kê bà rõm trầm phú sài nâng trong ca bảo mát chiên mùi bốn hạch ta thả ai mình khôi khát đòi phó đầm nắm đòi xa tới tức nước chùm nôn đọc thay chùm nôn mâu nếu chỉ bỏ đầm yên tí mối để tẹt tên tức chùm nôn nơi bị tích cầm chìa còn tốt là nít khi bán xôn chút bỏ đầm yên vì nó tốt bỏ tích cầm chìa còn tốt là tiền bạc bỏ đầm yên tí tí cứ tẹt tôn tên nâng bánh hà đá cứ tẹt tôn tên nâng American bạn mình chung nhận smart chip tin nhận nghe Peace Corps công ty Pram nó chung với công ty Campuchia và những chiếc phần mềm đã đọc sang trên một chút ở Israel. Xã rồi American mình chung nhận smart chip tin nhận nghe Peace Corps công ty Pram nó công ty Campuchia. Sự thay đổi của American bạn lại đăng thả công ty chung với bạn này nhận smart chip những tin nhận nghe Peace Corps. រឿងនឹងត្រីអង្គភាពសន្តិភាពនៃសហរដ្ឋអាមេរិកមួយក្រុមទៀតនឹងបានចុះតាមមូលដ្ឋានដើម្បីជួយរៀបកំពស់សេវាសុខភាពនៅមន្ទីរពេទ្យអង់គ្លេសដល់សហគមន៍ជនបទក្រីក្រសក្តីប្រកាសព័ត៌មានស្ថានទូតប្រចាំទីក្រុងភ្នំពេញបានឲ្យដឹងថាអ្នកស្ម័គ្រចិត្ត Peace Corps មករសៀលផ្នែកចាំងទីបីខែតុលាដែលរហូតមកដល់ពេលនេះមានស្ម័គ្រចិត្តជាភ្នាក់ងារPeace Corps នេះជាង100នាក់បានចុះតាមបណ្ដាខេត្តចំនួនទាំង15ក្នុងប្រទេសកម្ពុជាស្ថានទូតអាមេរិកបានបានដឹងថាអ្នកស្ម័គ្រចិត្តសារ៉ូអាមេរិកក្រុមទីក្នុងក្រុមPeace Corps នឹងធ្វើការងារជាមួយសកម្មភាពគេកម្ពុជានៅក្នុងគម្រោងនេះក្នុងសហគមន៍រួមគម្រោងអប់រំបរិស្ថាន ការការពារអំពើហិង្សានៅក្នុងគ្រួសារការអភិវឌ្ឍជំនាញខ្នាតតូចនិងជំនាញក្នុងការដឹកនាំសម្រាប់ក្មេងស្រីជាដើមពិធីសិក្ខាប្រណិធានរបស់គណៈនិស្សិតសមាជិកភេសកម្មនេះមានប្រារព្ធធ្វើឡើងនៅថ្ងៃទី3ខែតុលានៅមជ្ឈមណ្ឌលព័ត៌មានវប្បធម៌ទេសចរណ៍និងពាណិជ្ជកម្មនៃទីក្រុងភ្នំពេញឬក៏មជ្ឈមណ្ឌលវប្បធម៌កូរ៉េ ពីនេះក៏មានមានមន្ត្រីរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជានិងលោកជេតដេងកូភីធីរីសថាទូតសារ៉ូអាមេរិកប្រចាំប្រទេសកម្ពុជានិងអញ្ជើញចូលរួមថ្លែងសម្រាប់ថាក្នុងពិធីផងដែរព័ត៌មានទី3គឺបាទសូមយកមកជូនបងប្អូនអស់លោកអ្នកស្រីផងដែរដែលតកតងទៅនឹងការ ទីទីរបស់គណៈបកប្រឆាំងគឺរដ្ឋាភិបាលដោយលោករដ្ឋសភាគឺលោកសុនឆៃដែលជាតំណាងសមាជិកអភិបាលនៃគណៈបកសមរាស៊ីបានមន្ត្រីគណៈបកប្រឆាំងបានទីទីឲ្យឈប់នឹងការប្រឆាំងឈ្មោះទីប្រឹក្សានៃរដ្ឋាភិបាលតំណាងរាស្ត្រគណៈបកសមរាស៊ីគឺលោកសុនឆៃកាលពីថ្ងៃសុក្រ ទី3ឲ្យរដ្ឋាភិបាលចាត់វិធានការបំបត្តិការប្រព្រឹត្តទីទីទីប្រឹក្សារដ្ឋមន្ត្រីដឹកនាំរដ្ឋាភិបាលទៅប្រពឹត្តមកលើការស្នើសុំរបស់លោកសុនឆៃនេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរបានចាប់ខ្លួនអ្នកស្រីផេងគុំធីបូរីនាយកនាយិកាបន្ទោសនាយិកាពិធីការនិងតំណាក់តំណងអន្តរជាតិ របស់ប្រធានប្រតិភិនេះជាប្រធានគណៈបកប្រជាជនកម្ពុជាគឺលោកជាសឹមមកឈប់មកមានស្ថានទំនៀមទុកប៉ះពាល់ផ្នែកដឹកនាំកម្ពុជារបស់ជាតិលោកសុនឆៃបន្តថាបច្ចុប្បន្ននេះតំណែងជាទីប្រឹក្សានៅអង្គការត្រូវបានផ្ដល់និងលោកទៅឲ្យក្រុមឈ្មោះដើម្បីយកទីទីទាំងនោះធ្វើជាកម្មខុសច្បាប់មន្ត្រីជាន់ខ្ពស់នៃខុនតាកាឡៃលោកជាសឹមបានអះអាងថា ការខត់ខ្លួននិងខំខ្លួនមន្ត្រីជាន់ខ្ពស់នៅក្នុងស្ថាប័នប្រសិទ្ធភាពការពិភាក្សាថ្មីនេះគឺជាការអនុវត្តទៅតាមច្បាប់មិនពាក់ព័ន្ធនយោបាយទេមន្ត្រីបន្តថាការស្រាវជ្រាវលើឃើញឯកសារ
មន្ត្រីប្រកដីមួយចំនួនដូចជាការបន្លំឯកសារសាធារណៈការប្រាក់ឯកសារខ្លែងខ្លាយដែលយកឈ្មោះប្រធានព្រឹទ្ធសភាទៅធ្វើអាជីវកម្មមកទល់នឹងពេលនេះមានមន្ត្រីជាន់ខ្ពស់លោកជាសិលជំនួនប្រាំអ្នកហើយដែលត្រូវបានឃាត់ខ្លួនពាក់ព័ន្ធទៅនឹងករណីប្រព្រឹត្តឈ្មោះមន្ត្រីដឹកនាំនិងការខ្លែងបន្លំឯកសារនេះលោកយុនសមៀនបានសាកសួរលោកស្រីស៊ុនឆៃ ជំនួយការចាប់ខ្លួនមន្ត្រីរបស់លោកជាសំនេះបន្តខ្ញុំបាទសូមបញ្ចប់ព័ត៌មានខ្លីៗដែលអធិប្បាយដោយខ្ញុំបាទផ្ទាល់នៅពេលនេះប៉ុន្តែយើងមានព័ត៌មានខ្លីៗទីទៀតពីប្រទេសកម្ពុជាដែលនឹងអធិប្បាយដោយកញ្ញាតុបផលគុណបាទសូមជម្រាប នាយកវិធីការរបស់លោកជាស៊ីមត្រូវចាប់ខ្លួននៅព្រំដែនថៃតុលាការក្រុងភ្នំពេញបានចោទប្រកាន់ប្រធានវិធីការផ្ទាល់របស់លោកជាស៊ីមប្រធានព្រឹទ្ធសភាអំពីបទក្លែងបន្លំឯកសារសាធារណៈនិងបទឆបោកដែលកំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារព្រៃសរដើម្បីរងចាំការជំនុំជម្រះទោស លោកស្រីផេងកន្ធាបរិយអាយុ56ឆ្នាំប្រធានពិធីការរបស់លោកជាស៊ីមត្រូវបានចាប់ខ្លួនដោយមន្ត្រីនគរបាលអន្តោប្រវេសន៍នៅច្រកឆ្លងកាត់ព្រំដែនចាំយាមខេត្តកោះកុងកាលពីថ្ងៃពុធនៅពេលដែលលោកស្រីកំពុងព្យាយាមឆ្លងកាត់ព្រំដែនចូលទៅក្នុងប្រទេសថៃលោកគួយធនាមេធាវីការពីក្តីរបស់លោកស្រីផេងកន្ធាបរិយបានថ្លែងនៅថ្ងៃ រហ័សថាតឡាការក្រុងភ្នំពេញបានចោទប្រកាន់កូនក្តីរបស់លោកពីបទក្លែងបន្លំឯកសារនិងឆបោកលោកខេងទីតូអ្នកនាំពាក្យកងរាជអាវុធហត្ថនៅលើផ្ទៃប្រទេសបានបញ្ជាក់ថាការចាប់ខ្លួននេះបានធ្វើឡើងដោយកងរាជអាវុធហត្ថរាជធានីភ្នំពេញតាមលិការរបស់លោកជាសុខហៀងព្រះរាជអាជ្ញាអមតឡាការក្រុងភ្នំពេញលោកព្រះរាជអាជ្ញាជាសុខហៀងមិនអាចធ្វើទំនាក់ទំនងដើម្បីសុំសេចក្តីអធិប្បាយបានទេនៅថ្ងៃប្រហ័សនេះ លោកមេធាវីគួយធនាបានបញ្ជាក់ថាលោកនឹងដាក់ពាក្យសុំធានារូបលោកស្រីបរិយនៅក្រៅឃុំនៅថ្ងៃស្អែកនៅថ្ងៃធ្វើការស្អែកការចាប់ខ្លួននិងការចោទប្រកាន់លោកស្រីភេងកន្ធាបរិយជាមន្ត្រីជាន់ខ្ពស់ទី 5 របស់លោកជាស៊ីមបន្ទាប់អតីតទីប្រឹក្សាពីរនាក់របស់លោកគឺលោកឧត្តមសេនីយ៍តូចាន់កុសលអាយុ 60ឆ្នាំនិងលោកឧត្តមសេនីយ៍តូពន្លកហូអាយុ 58 ឆ្នាំ រួមទាំងលោកខៀវបរាអាយុ 50 ឆ្នាំអតីតសមាជិកខត្តកាល័យរបស់លោកជាស៊ីមត្រូវបានចោទប្រកាន់ពីបទក្លែងបន្លំឯកសារនិងឆបោករវាងពីថ្ងៃទី 23 និងថ្ងៃទី 25 ខែកញ្ញាកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរនេះបើយោងតាមគេហទំព័ររបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសកាសែតកាសែតដេខេមឌៀនដេលីបានរាយការណ៍ថា ជនសង្ស័យទាំង4នាក់នេះត្រូវបានចោទប្រកាន់អំពីការបោកប្រាស់ប្រាក់រាប់លានដុល្លារអាមេរិកពីក្រុមហ៊ុនម៉ាឡេស៊ីមួយដែលចង់មកវិនិយោគក្នុងទឹកប្រាក់ 500 លានដុល្លារអាមេរិកនៅកម្ពុជាលោកឧត្តមសេនីយ៍តូឈឿនចន្ទនប្រធានអង្គភាពអង្គរៈរបស់លោកជាស៊ីមត្រូវបានចោទប្រកាន់ពីមានការលាក់ទុកអាវុធខុសច្បាប់និងក្លែងបន្លំឯកសារ សាធារណៈកាលពីខែសីហានិងកំពុងស្ថិតនៅក្នុងពន្ធនាគារយោធាបណ្ដាញតាក់ទងគ្នា Finnish ជាបន្តទៅនេះនាងខ្ញុំសូមជូនព័ត៌មានទី 5 ដែលជាព័ត៌មានចុងក្រោយ ខ្មែរថៃប្រកាសយន្តប្រកាសបន្តការដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកាលពីថ្ងៃសៅរ៍បានអះអាងថាកម្ពុជានិងថៃបានជោគជ័យក្នុងការស្ដារទំនាក់ទំនងឡើងវិញលោកកឹមសុខាប្រធានគណៈបក្សសិទ្ធិមនុស្សកាលពីថ្ងៃសៅរ៍បានសម្ដែងក្តីបារម្ភចំពោះការបាត់បង់ផលប្រយោជន៍ជាតិតាក់ទងនឹងលទ្ធផល និងលទ្ធផលចរចាបញ្ហាព្រំដែនក្បែរប្រាសាទព្រះវិហារនិងសមុទ្រដោយសារនាយករដ្ឋមន្ត្រីហ៊ុនសែននាយករដ្ឋមន្ត្រីថៃ
មានអតីតនាយករដ្ឋមន្ត្រីថៃមានទំនាក់ទំនងជិតស្និទ្ធនឹងគ្នា ដែលបានភៀសខ្លួនដោយសារការប្រយុទ្ធគ្នាមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបញ្ជាក់ថារដ្ឋាភិបាលនឹងដោះស្រាយបញ្ហាប្រឈមសំខាន់ៗមួយចំនួនជាមុនសិនទើបដោះស្រាយបញ្ហាសំណងលោកកឹមសុខាមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាប្រកាន់ជំហររបស់ខ្លួនឲ្យបានរឹងមាំដើម្បីការពារផលប្រយោជន៍ប្រយោជន៍កម្ពុជាមិនត្រូវ ប្រជាកម្ពុជាដោយមន្ត្រីចែកនៃការចរចាជាមួយអតីតរដ្ឋាភិបាលលោកអភិសិទ្ធវេឆាជីវៈនិងរដ្ឋាភិបាលលោកស្រីអ្នកស្រីយីងឡាក់ស៊ីណាវ៉ាត់នោះទេរដ្ឋាភិបាលកម្ពុជានិងថៃនៅចុងសប្តាហ៍នេះបានអះអាងអំពីជោគជ័យរៀងខ្លួននៃការស្ដារទំនាក់ទំនងការទូតយោធានិងពាណិជ្ជកម្មក្រោយពីនាយករដ្ឋមន្ត្រី ទាំងពីរបានជួបគ្នាអស់រយៈពេល7ពីរម៉ោងក្នុងជំនួបបិទទ្វារនៃវិមានរដ្ឋាភិបាលនាយករដ្ឋមន្ត្រីថៃអ្នកស្រីយីងឡាក់ស៊ីណាវ៉ាត់បានមានប្រសាសន៍ថាប្រទេសទាំងពីរអាចស្ដារកិច្ចសហការលើគ្រប់វិស័យសម្រាប់ប្រជាជាតិនៃប្រទេសទាំងពីរអ្នកស្រីបន្តថាចំពោះបញ្ហាដំណោះស្រាយបញ្ហាព្រំដែនក្បែរប្រាសាទព្រះវិហារអ្នកស្រីនិងលោកហ៊ុនសែនយល់ព្រមដោះស្រាយតាម យន្តការគណៈកម្មាធិការព្រំដែនទូទៅដោយគោរពទៅតាមសាលិកាតុលាការយុតិធម៌អន្តរជាតិតកតងទៅនឹងអ្នកទោសជនជាតិថៃពីរនាក់ជាសកម្មជនក្រុមអាវលឿងនោះពួកគេត្រូវជាប់ពន្ធនាគាររយៈពេល២ថ្ងៃជាមុនសិនទើបភាគីកម្ពុជាអាចស្នើឲ្យមានការលើកលែងទោសឬកាត់បន្ថយទោសបានរដ្ឋាភិបាលកម្ពុជាក៏បានអះអាងលទ្ធផលវិជ្ជមាន ស្រដៀងនោះដែរអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបញ្ជាក់ថាកម្ពុជាមិនបានធ្វើសម្បត្តិត្រានទៅឲ្យភាគីថៃនោះទេដែលកម្ពុជានឹងបន្តដោះស្រាយបញ្ហាព្រំដែនគោកតាមសាលិកាតុលាការយុតិធម៌អន្តរជាតិនិងតាមសាលិកាយុតិធម៌អន្តរជាតិចំណែកបញ្ហាសមុទ្រក្នុងតំបន់ត្រួតស៊ីគ្នាកម្ពុជានឹងអនុវត្តតាម នៅសារណៈឆ្នាំ2001អលរុស្រីរំប្រិយមិត្តទេសជនជាទីមេត្រីទើបនឹងបានសម្ដាប់នៅព័ត៌មានខ្លីៗពីមន្ត្រីប្រទេសកម្ពុជាបន្ទាប់ពីនេះខ្ញុំបានអញ្ជើញវិទ្យការទៅអ្នកគ្រូផាណាដើម្បីអ្នកគ្រូនឹងបានសូត្រកំណាបន្តប៉ុន្តែមុននឹងខ្ញុំបាទ ជួយវិទ្យានេះទៅលើអ្នកគ្រូផាណាខ្ញុំបាទសូមប្រកាសដល់អ្នកដែលបានគ្រប់គ្រងកម្មវិធីនេះសម្ដែងទូទស្សនៈនៅកម្មវិធីខ្ញុំនេះគឺទី1លោករីពិនដែលលោកជាជាម្ចាស់នឹងក្រុមហ៊ុន Trading Company ដែលបានដឹកជញ្ជូនអង្គរស្រុកខ្មែរអង្គរខ្មែរយើងអង្គរនេះពីប្រទេសកម្ពុជាមកសហរដ្ឋអាមេរិកដូច្នេះអស់លោកលោកស្រីដែលបានយកគោលបំណងចង់ជាអង្គរ សូមទាក់ទងលោកលីពិនដែលមានការិយាល័យអ៊ីនស្យូរ៉ិននៅផ្លូវឆេនស្វតស្ទ្រីតចំពោះអ្នកគាំទ្រដល់កម្មវិធីរបស់យើងនោះគឺលោកលីហាស្កែលដែលលោកជាលីធីវីអាមេរិកាំងមានអាស្រ័យឋាននៅផ្លូវផាយស្ទ្រីតគឺ